ហើយបើខាងណាសរីរាង្គរបស់យើងខ្វះជាតិទឹកធ្វើឲ្យសរីរាង្គរបស់យើងនឹងមានបញ្ហាគឺថាមិនអាចស្រូបយកនៅសារជាតិបំពន់ឬក៏ដឹកជញ្ជូននៅសារជាតិបំពន់ទៅចិញ្ចឹមនៅសរីរាង្គកោសិការបស់យើងបានល្អប្រសើរទេបាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំចង់ចែករំលែកជូនបងប្អូនអំពីសារៈសំខាន់នៃការបំពេញចិត្តទឹកឲ្យសរីរាង្គរបស់យើងហ្នឹងហើយយើងតែងតែដឹងហើយថាជាទូទៅរាងកាយរបស់យើង 75% គឺជាទឹកនឹងដូច្នេះសរីរាង្គរបស់យើងនឹងគឺថាពុះពេញទៅដោយទឹកហើយបើខាងណាសរីរាង្គរបស់យើងខ្វះជាតិទឹកធ្វើឲ្យសរីរាង្គរបស់យើងនឹងមានបញ្ហាគឺថាมันអាចស្រូបយកនៅសារជាតិបំពន់ឬក៏ដឹកជញ្ជូននៅសារជាតិបំពន់ទៅចិញ្ចឹមនៅសរីរាង្គកោសិការបស់យើងបានល្អប្រសើរទេដូច្នេះការដែលយើងគ្រប់គ្រងចិត្តទឹកឲ្យបានគ្រប់គ្រាន់ឲ្យបានត្រឹមត្រូវហ្នឹងជារឿងមួយដ៏សំខាន់បំផុតហើយសំណួរសួរថាតើយើងគួរតែប្រើចិត្តទឹកប៉ុន្មានក្នុងមួយថ្ងៃម្នាក់ម្នាក់ដើម្បីឲ្យបានត្រឹមត្រូវហើយមានចំនួនគ្រប់គ្រាន់បងប្អូនគ្រាន់តែយកចំនួនគីឡូនៃទម្ងន់ខ្លួនរបស់យើងហ្នឹងចែកនឹង30ទៅឃើញប៉ុន្មានអាហ្នឹងបានន័យថាចំនួនលីត្រនៃទឹករបស់បងប្អូនដែលត្រូវបំពេញហ្នឹងគឺប៉ុណ្ណឹងឧទាហរណ៍បងប្អូនមានទម្ងន់60គីឡូយើងយក60គីឡូចែកនឹង30ទៅយើងនឹងឃើញលទ្ធផលចេញមកមិនឃើញ2ហ្នឹងបានន័យថា2លីត្រដូច្នេះបងប្អូនត្រូវប្រើទឹក2លីត្រក្នុងមួយថ្ងៃរបស់បងប្អូនដូច្នេះអ្វីដែលសំខាន់គឺថាបងប្អូនត្រូវប្រើឲ្យបាន2លីត្រក្នុងមួយថ្ងៃឬចំនួនដែលក្រោយពីចែកមកឃើញលទ្ធផលប៉ុណ្ណាបើសិនជា50គីឡូចែកនឹង2នឹងយើងនឹងឃើញ 1.5 ដូច្នេះបានន័យថា1លីត្រកន្លះអញ្ចឹងដូច្នេះទឹកដែលសម្រាប់ត្រួតត្រងបងប្អូនក្នុងមួយថ្ងៃហ្នឹងយើងត្រូវប្រើពីពេលព្រឹករហូតដល់ពេលល្ងាចហ្នឹងហើយឲ្យពេញមួយថ្ងៃហ្នឹងដើម្បីឲ្យចែកឲ្យវាគ្រប់មិនមែនបានន័យថាយើងត្រូវបំពេញក្នុងមួយពេលឲ្យតែបាន1លីត្រកន្លះឬក៏ចំនួនដែលយើងត្រូវការឲ្យចប់កាតព្វកិច្ចក្នុងថ្ងៃហ្នឹងនឹងគឺជាការមួយយល់ច្រឡំណាដូច្នេះបងប្អូនគួរតែបំពេញឲ្យវាបណ្ដាក្នុងមួយថ្ងៃហ្នឹងឲ្យវាអស់ចំនួនដែលទឹកដែលយើងត្រូវការហ្នឹងដូច្នេះបើសិនយើង1លីត្រកន្លះយើងផឹកពីព្រឹកដល់ល្ងាចដល់បានអស់ទៅហ្នឹងហើយបានន័យថារាងកាយរបស់យើងវាត្រូវការជាតិទឹកហើយយើងតែងតែដឹងហើយថាពេលណាដែលរាងកាយរបស់យើងខ្វះជាតិទឹកវានឹងផ្ញើសារមកខួរក្បាលរបស់យើងឲ្យយើងដឹងថាខួរក្បាលរបស់យើងហ្នឹងវាបញ្ជាក់មកឲ្យយើងដឹងថាយើងមានអារម្មណ៍ថាស្រេកទឹកពេលដែលស្រេកទឹកនឹងបានន័យថាកោសិការបស់យើងនឹងវាបានខ្វះជាតិទឹកហើយដូច្នេះកោសិកាកាលណាកោសិកាវាអត់មានជាតិទឹកគ្រប់គ្រាន់ធ្វើឲ្យកោសិកានឹងវា suffer វាប្រឈមនឹងការចាស់រិចរិលវាងាប់កោសិកាទៅងាប់នឹងដូច្នេះបើសិនជារាងកាយរបស់យើងកាលណាយើងប្រើប្រាស់ជាតិទឹកអត់គ្រប់គ្រាន់ធ្វើឲ្យយើងនឹងស្បែករបស់យើងឆាប់ជ្រីវជ្រួញស្បែកយើងស្ងួតធ្វើឲ្យយើងនឹងកោសិកាក្នុងសរីរាង្គរបស់យើងនឹងក៏វាស្ពឹកស្ពួនទៅតាមនឹងដែរដូច្នេះធ្វើឲ្យយើងនឹងងាយនឹងឆាប់មានបញ្ហាគ្រប់បែបយ៉ាងជាពិសេសគឺធ្វើឲ្យយើងឆាប់ចាស់អញ្ចឹងហ្នឹងហើយដូច្នេះត្រឡប់មកវិញបងប្អូនគួរតែបំពេញនៅចិត្តទឹកឲ្យបានគ្រប់គ្រាន់ហើយពេលដែលយើងត្រូវចាំថាពេលដែលយើងស្រែកទឹកហើយណាបានន័យថាកោសិការបស់យើងកំពុងតែរបួសហើយដូច្នេះបើសិនជាបងប្អូនមានអារម្មណ៍ថាស្រេកទឹកហើយបានយើងពិសាទឹកបានន័យថាកោសិការបស់យើងនឹងវាបានខូចខាតហើយដូច្នេះពេលដែលយើងស្រេកទឹកពេលដែលយើងញ៉ាំទឹកចូលទៅ
គឺថារយៈពេល15នាទីក្រោយបានទឹកទៅចូលទៅដល់កោសិកាដែលវាកំពុងតែខ្វះជាតិទឹកនឹងដូច្នេះបើសិនជាបងប្អូនជំកាលទៅគាត់ស្រ័យទឹកគាត់នៅតែទ្រាំអត់ផឹកទឹកអីចឹងណាធ្វើឲ្យកោសិកាពីមួយថ្ងៃទៅមួយថ្ងៃវាកាន់តែចាស់រិចរិលចាស់រិចរិលទៅធ្វើឲ្យភាពជ្រីវជ្រួញរបស់បងប្អូនហ្នឹងកាន់តែកើតឡើងធ្វើឲ្យរាងកាយរបស់យើងហ្នឹងកាន់តែចុះទ្រុឌទ្រោមហ្នឹងហើយដូច្នេះបងប្អូនតែងតែចាំថាចេះដូចជាដាំដើមឈើអញ្ចឹងបើសិនជាដើមឈើមួយដែលយើងដាំទៅយើងស្រោចទឹកបានគ្រប់គ្រាន់ហើយជាមួយដើមឈើមួយទៀតយើងស្រោចទឹកដែរប៉ុន្តែស្រោចទឹកដល់មិនគ្រប់គ្រាន់យើងនឹងឃើញថាលទ្ធផលនៃដើមឈើទាំងពីរហ្នឹងវាយ៉ាងម៉េចដើមឈើដែលយើងស្រោចគ្រប់គ្រាន់ហ្នឹងវាមិនល្អណាហ្នឹងហើយចំពោះខ្វះជាតិទឹកហ្នឹងធ្វើឲ្យវាក្រិនក្រៀមដូច្នេះហើយនេះហើយជាមនុស្សយើងក៏ដូច្នេះដែរអញ្ចឹងការបំពេញជាតិទឹកគឺជារឿងមួយដែលសំខាន់បំផុតហើយវាអាចជួយព្យាបាលជំងឺបើនិយាយទៅទឹកគឺអាចព្យាបាលជំងឺបានសឹងតែ100មុខបើសិនជាយើងចេះប្រើប្រាស់នៅជាតិទឹកឲ្យបានគ្រប់គ្រាន់ឲ្យបានត្រឹមត្រូវតាមការដែលខ្ញុំណែនាំឲ្យបងប្អូនដូចខាងលើហ្នឹងដូច្នេះបងប្អូនគួរតែបំពេញឲ្យបានតាមតម្រូវការរបស់យើងហ្នឹងហើយសូមអរគុណ។